ិខុគាត់តែបកយកភិខុទៅការតាមឡើយជាបុត្ររបស់ព្រះមហាសត្វដែលយើងជាខតិយតកូលហើយបានមកពូននៅក្នុងសំណាក់ព្រះសាសនាមុនតំបងដែលហេតុតំបើបានពូននឹងមិនណាស់ងាយស្រួលមកពូនឲ្យដល់ទឹកចិត្តសុភាមុនតំបងទេតាំងតែបានស្ដាប់ពធព្រះសម្មាសម្ពុទ្ធទើបកើតសុភាឡើងពូបដើព្រោះអង្គតាម30ព្រះអង្គនោះកាលជារាជកូលគឺក្នុងរាជរបស់ព្រះបាទបសេតិកោសលហើយជាប់ខ្សែរបស់ព្រះបាទបសេតិកោសលនឹងឯងណាស់តាម30ព្រះអង្គនោះមុនដំបូងនាំពលៀងនាំមហេសីនាំស្រីស្នែគេ30ព្រះអង្គនោះនាំទៅកសាលព្រៃយកប៉ុន្តែពេលប្រមូលទៅខ្វះមួយគេនាំមានគូទាំងអស់ហើយ29មានគូហើយខ្វះរាជកតមួយអត់គូដល់ពេលអត់គូដល់គិតធ្វើមិនក៏ជួលស្រីគេហៅថាយើងសំខាន់គេថាអីស្រីរស់ពីផ្លូវភេទទៅណាណាជួលនាងនឹងឲ្យទៅជាអ្នកកំដររបស់រាជកតមួយនឹងទៅកសាព្រៃនាងគេទៅដល់ពេលកសាស្រង់ទឹកស្រង់អីហើយចឹងទៅក៏អស់កម្លាំងទៅឡើងពីទឹកមកវិញទៅមកទុំទៅនាងនឹងនាងសោភិនីនឹងក៏អត់បានសម្ដាអីគេទៅឃើញគ្រឿងអភរណៈគឺមានពេញកែវតោះរបស់ព្រះរាជបុត្រនឹងដោះទុកណាញោមដោះទុកទៅក៏លួចទៅញោមក៏លួចទៅលួចរត់គេចទៅរួចតែក្តីនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គដឹងថារាជបុត្រទាំង30ព្រះអង្គនឹងចូលសម្ដែងញាណព្រះអង្គហើយអាចបានសម្ដែងនូវគុណធម៌ព្រះអង្គគង់ចាំត្រង់ដល់ពេលរាជបុត្រទាំង30ព្រះអង្គនឹងងើបឡើងបាត់គ្រឿងអលង្ការរបស់ខ្លួនរត់តាមរោនាងនឹងរោនាងនឹងរហូតជួបព្រះសម្មាសម្ពុទ្ធចឹងទៅជួបព្រះអង្គដល់ព្រះពុទ្ធព្រះអង្គថាចម្រើនមានធ្វើចត្រីម្នាក់រត់កាត់តាមដឹងទេបាទសួរបងទៅវិញតើអ្នកឯងសួររោនាងតែមួយអីវ៉ាន់របស់អ្នកឯងឬក៏សួររោខ្លួនឯងបាទសួរចឹងតែពេលឆ្ងល់រាជបុត្រតគុណតែ30ព្រះអង្គនឹងឆ្ងល់តែខ្ញុំកាន់ណារោនារីសាក់ម្នាក់នឹងតែលួចគ្រឿងអលង្ការនោះក៏បងថាតើបងខ្ញុំកាន់ណារោនាងនឹងឬក៏រោខ្លួនឯងចាំទៅបានព្រះសម្មាសម្ពុទ្ធឲ្យព្រះរាជបុត្រទាំង30ព្រះអង្គនឹងគង់ចាំស្ដាប់សិនតើហេតុអីបានតថាគតសួរដល់រោខ្លួនឯងព្រោះរាល់ថ្ងៃយើងទាំងអស់គ្នាជាយល់តើរោគទ្រព្យសម្បត្តិដើមបីអ្នកណាសពថ្ងៃហ្នឹងណាដើមបីតើចិញ្ចឹមបញ្ចខន្ធតើបញ្ចខន្ធនឹងជាខ្លួនយើងទេព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមិនមែនជាសត្វមិនមែនជាបុគ្គលមិនមែនជាខ្លួនយើងទេព្រោះអ្វីក៏ដោយតែបន្ថិតនៅក្នុងការបង្កប់បញ្ជារបស់យើងរបស់នោះមិនមែនជារបស់យើងទេថ្ងៃខ្ញុំចង់ឈឺទេមើលខ្ញុំណាចង់ឈឺខ្លះតែបង្កប់បញ្ជាបានទេយើងតែអត់បានទេរឿងទាំងអស់នោះវាជាហេតុជាបច្ច័យរបស់កម្មដែលជាអ្នកចាត់តតែងអើមកយ៉ាងណាគឺយើងទទួលយ៉ាងណឹងហើយចឹងហើយបានព្រះអង្គឲ្យស្គាល់ខ្លួនឯងឲ្យច្បាស់ឲ្យស្គាល់ខ្លួនឯងឲ្យច្បាស់ដោយបរិសុទ្ធម្នាក់ដែលគាត់ក្រចលកសាតោះគាត់ក្រប៉ុន្តែគាត់យកសម្ពុតរបស់គាត់មួយបន្លាស់ហ្នឹងគឺ
ពេលណាចេញទៅក្រៅប្តីចេញទៅក្រៅប្រពន្ធនៅផ្ទះអត់មានស្លៀកពាក់ទេមានតែបំលាស់ហ្នឹងចាំប្តីស្លៀកពាក់ទៅក្រៅដល់ពេលប្តីចូលមកវិញប្រពន្ធចេញទៅក្រៅយកសំពត់ហ្នឹងស្លៀកពាក់ដើរចេញទៅក្រៅរហូតដល់គាត់ហ៊ានលះសំពត់ហ្នឹងឲ្យទៅជាសាដកប្រគេនដល់សំលះសំពត់តាមមួយបំលាស់ហ្នឹងទៅយើងរហូតដល់គាត់ស្រែកថាគាត់ឈ្នះហើយឈ្នះអីឈ្នះចិត្តកំណាញ់ឈ្នះការប្រកាន់ហួងហែងឈ្នះការថាប្រកាន់ថារបស់នឹងជារបស់អញជារៀងរហូតគាត់ឈ្នះបែបនឹងចិត្តហើយបានព្រះរាជបុត្រទាំង5ទាំង30ព្រះអង្គនឹងយល់ឃើញថាគ្មានអ្វីទាំងអស់នឹងមិនអាចឋិតថេរជារកាទេទ្រព្យសម្បត្តិដែលលៀងលួយទាំងអស់នឹងទីបំផុតបើសិនជាបានដល់មកព្រះអង្គមែនប៉ុន្តែព្រះអង្គនៅតែវិនិច្ឆ័យបាត់ទ្រព្យសម្បត្តិនឹងទៅវិញជាធម្មតាចឹងហើយក៏បានតាំងចិត្តស្ដាប់ពធហើយយល់ពធបានសម្រេចនៅគុណធម៌